ថ្ងៃអង្គារ15កើតខែវិសាខឆ្នាំម្សាញ់ថ្ងៃពុទ្ធបរិនិព្វានអញ្ចឹងថ្ងៃ15កើតហ្នឹងមិនទាន់មានពុទ្ធសករាជទេលុះត្រាតែថ្ងៃ100ពេលដែលពុទ្ធបរិនិព្វានហើយបានគេកាត់ថ្ងៃ100ហ្នឹងពុទ្ធសករាជទី1ថ្ងៃ100ហ្នឹងពុទ្ធបរិនិព្វានហើយថ្ងៃ100ទើបគេកាត់ពុទ្ធសករាជទី1ហ្នឹងអញ្ចឹងថ្ងៃ15កើតខែវិសាខហ្នឹងនៅក្នុងពុទ្ធសករាជចាស់ទេបងប្អូនដែលច្រឡំណាឈប់ច្រឡំមកជារៀងរាល់ឆ្នាំពេលដែលឆ្លងពុទ្ធសករាជគឺថ្ងៃ100ខែពិសាខឆ្នាំហ្នឹងក៏អញ្ចឹងឆ្នាំក្រោយទៀតក៏អញ្ចឹងរយៈកាលកន្លងមក2567គឺកំណត់ថ្ងៃ100ឆ្លងពុទ្ធសករាជរហូតមកដល់2000ឆ្នាំជាងនេះគេមិនមែនកំណត់យកថ្ងៃ15កើតទេអត់ទេហើយបងប្អូនខ្លះគាត់គិតតាំងពីថ្ងៃចូលឆ្នាំមកអត់ត្រូវណាណាអត់ត្រូវទេហើយបងប្អូនដែលថាត្រូវស្រាវជ្រាវបន្ថែមទៀតអំពីពុទ្ធសករាជនេះទៅឬមួយក៏សួរចាស់ទុំសួរអ្នកដែលចេះដឹងផ្នែកខាងពុទ្ធសាសនាគាត់ប្រាប់ហើយក្រែងលោយើងចេះខ្លួនឯងមិនច្បាស់សូមគោរពនិងជម្រាបសួរស្វាគមន៍បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពីថ្ងៃដែលកំណត់យកពុទ្ធសករាជថ្មីឆ្លងពុទ្ធសករាជហ្នឹងហើយអញ្ចឹងសម្រាប់ពុទ្ធសករាជគឺកំណត់យកពេលវេលាថ្មីឬមួយក៏ហៅថាកំណត់យកពុទ្ធសករាជថ្មីគឺថ្ងៃ100នេះថ្ងៃ100ហើយមានបងប្អូនខ្លះបង្ហោះសារថ្ងៃវិសាខបូជាម្សិលមិញហ្នឹងថ្ងៃពុទ្ធ15កើតខែវិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2568ក៏ដាក់អញ្ចឹងណាហ្នឹងហើយមិនទាន់ឆ្លងទេនៅឯមិនទាន់ឆ្លងទេលុះត្រាតែថ្ងៃ100ថ្ងៃនេះថ្ងៃប្រហោះ100ខែវិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2568ថ្ងៃនឹងថ្ងៃឆ្លងពុទ្ធសករាជថ្មីមានបងប្អូនដែលគាត់វាយប្រក្រាមបុណ្យណាគាត់អ្នកវាយធ្វើអត្ថបទវាយប្រក្រាមបុណ្យធៀបការអញ្ចឹងណាគាត់វាយអត់ត្រូវគាត់ដាក់តាំងវាចូលឆ្នាំមកថ្ងៃចូលឆ្នាំគាត់យកពុទ្ធសករាជថ្មីនឹងបណ្ដោយវាយយករហូត2568រហូតនឹងបងប្អូនខ្លះដែលគាត់វាយអត្ថបទប្រក្រាមបុណ្យធៀបការហើយខ្ញុំទៅជួបគាត់ប្រាប់គាត់ទៅគាត់ថាខ្ញុំនឹងនិយាយមិនត្រូវពុទ្ធសករាជគឺគេគិតតាំងពីថ្ងៃចូលឆ្នាំមកហ្នឹងហើយខ្ញុំក៏បានប្រាប់គាត់តាមដំណើរ
រឿងរ៉ាវពុទ្ធថ្ងៃពុទ្ធបរិនិព្វានថ្ងៃអង្គារ15កើតខែវិសាខឆ្នាំម្សាញ់ថ្ងៃពុទ្ធបរិនិព្វានអញ្ចឹងថ្ងៃ15កើតហ្នឹងមិនទាន់មានពុទ្ធសករាជទេលុះត្រាតែថ្ងៃ100ពេលដែលពុទ្ធបរិនិព្វានហើយបានគេកាត់ថ្ងៃ100ហ្នឹងពុទ្ធសករាជទី1ថ្ងៃ100ហ្នឹងពុទ្ធបរិនិព្វានហើយថ្ងៃ100ទៅគេកាត់ពុទ្ធសករាជទី1ហ្នឹងអញ្ចឹងថ្ងៃ15កើតខែវិសាខហ្នឹងនៅក្នុងពុទ្ធសករាជចាស់ទេបងប្អូនដែលច្រឡំណាឈប់ច្រឡំហ្នឹងជារៀងរាល់ឆ្នាំពេលដែលឆ្លងពុទ្ធសករាជគឺថ្ងៃ100ខែពិសាខឆ្នាំហ្នឹងក៏អញ្ចឹងឆ្នាំក្រោយទៀតក៏អញ្ចឹងរយៈកាលកន្លងមក2567គឺកំណត់ថ្ងៃ100ឆ្លងពុទ្ធសករាជរហូតមកដល់2000ឆ្នាំជាងនេះគេមិនមែនកំណត់យកថ្ងៃ15កើតទេអត់ទេហើយបងប្អូនខ្លះគាត់គិតតាំងពីថ្ងៃចូលឆ្នាំមកអត់ត្រូវណាណាអត់ត្រូវទេហើយបងប្អូនដែលថាត្រូវស្រាវជ្រាវបន្ថែមទៀតអំពីពុទ្ធសករាជហ្នឹងទៅឬមួយក៏សួរចាស់ទុំសួរអ្នកដែលចេះដឹងផ្នែកខាងពុទ្ធសាសនាគាត់ប្រាប់ក្រែងលួយយើងចេះខ្លួនឯងមិនច្បាស់ចឹងសរុបសេចក្តីមកវិញថ្ងៃដែលកំណត់យកពុទ្ធសករាជថ្មីគឺថ្ងៃ100ចឹងចាប់តាំងពីថ្ងៃ100នេះទៅគឺកំណត់យកពុទ្ធសករាជថ្មី2568ចាប់ពីថ្ងៃ100ទៅរហូតដល់ឆ្នាំក្រោយទៀតថ្ងៃ100ទៀតកំណត់យកពុទ្ធសករាជថ្មីទៀតណាចឹងប៉ុណ្ណឹងទេណាគ្រាន់តែនិយាយប្រាប់បងប្អូនអំពីការឆ្លងពុទ្ធសករាជការកំណត់យកពុទ្ធសករាជថ្មីប៉ុណ្ណឹងទេហើយក៏សូមអរគុណច្រើនចំពោះបងប្អូនដែលបានតាមដាននៅคลิปវីដេអូខ្លីនេះមានការលើកលោះខ្វះខាតយ៉ាងណាក៏សូមមេត្តាអធិស្ឋានសូមអរគុណសូមជម្រាបលា